សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងពុម្ពអក្សរឬក៏ font ចូលទៅក្នុងកម្មវិធី Office 2019របស់យើងអញ្ចឹងដើម្បីធ្វើការដំឡើងបានគឺអ្នកទាំងអស់គ្នាត្រូវការធ្វើការទាញយកទៅលើ file នឹងជាមុនសិនអញ្ចឹងដើម្បីធ្វើការទាញយកសម្រាប់បងប្អូនខ្លះក៏គាត់បានធ្វើការទាញយករួចរាល់ហើយសម្រាប់បងប្អូនខ្លះគាត់អត់បានទាញយកបងប្អូនអាចចុច link ដែលខ្ញុំបានដាក់នៅខាងក្រោម description នេះអញ្ចឹងបងប្អូនចុចនៅលើ link ខាងក្រោមនេះមកណាបាទអញ្ចឹងយើងគ្រាន់តែយកមកផាននៅត្រង់ចំណុចនេះមកបាទសម្រាប់បងប្អូនគ្រាន់តែចុចនៅលើ link នោះគឺវានឹងដំណើរការទៅកាន់ browser ជាធម្មតាប៉ុន្តែបើសិនជាយើងប្រើជាលក្ខណៈ notepad ដែលឈើបង្ហាញវិញហ្នឹងគឺយើងត្រូវការ copy ទើបវាដំណើរការណាបន្តមកទៀតគឺយើងត្រូវការចុចយកទៅពាក្យទាញយករួចយើងយកពាក្យទាញយកអញ្ចឹងដោយសារតែឯកសារនេះ teacher បានទាញយកហើយមួយសារហើយឈើមិនអាចទាញយកមួយសារទៀតទេដោយសារតែ file ហ្នឹងគឺវាមានទំហំធំរហូតដល់ 3.6G អញ្ចឹងទាមទារឲ្យយើងនឹងមានអ៊ីនធឺណិតមាន speed កាន់តែលឿនទើបឲ្យយើងអាច download បានល្អប្រសើរណាអញ្ចឹងកន្លែងនេះឈើសុំ skip ចោលអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានធ្វើការទាញយកពេញគាត់ដើម្បីបង្ហាញទៅលើ folder ដែលគាត់បានទាញយកគ្រាន់តែចុចទៅលើចំណុចដែលឈើបង្ហាញនេះរួចយើងយកពាក្យថា show in folder នេះគឺជា file របស់បងប្អូនដែលបានធ្វើការទាញយកណាអូខេអញ្ចឹងខ្ញុំសូមរំលងកន្លែងនឹងចោលណាអូខេដោយសារតែខ្ញុំបាន download ហើយបន្តមកទៀតគឺយើងបើកទៅលើ folder ដែលយើងបានរក្សាទុកឬក៏ download ទុកអំបញ្ញមិញហ្នឹងដែលខ្ញុំដាក់នៅក្នុងកន្លែងចំណុច compress ហើយខ្ញុំចុចកន្លែងចំណុចនេះខ្ញុំយក mouse ស្ដាំខ្ញុំយកពាក្យថា open with ដើម្បីពលា file ISO ហ្នឹងឲ្យមកចេញជា file ធម្មតាអញ្ចឹងយើងយក open with មករួចយើងយកទៅលើពាក្យថា window explorer រួចយកពាក្យថា OK បាទបន្តមកទៀតគឺយើងត្រូវការចុចទៅលើឯកសាររួចយើងយកពាក្យថាពុម្ពអក្សរឬក៏ font រួចយើងចុចទៅលើខ្មែរ OS font ហ្នឹងមកណានេះគឺជា font ជាច្រើនដែលត្រូវការឲ្យយើងដំឡើងបាទអញ្ចឹងសម្រាប់បងប្អូនណាដែលមិនមាន font គ្រប់គ្រាន់ក្នុងការធ្វើឯកសាររបស់គាត់ទេបងប្អូនអាចធ្វើការដំឡើង font បានជៀសវាងការធ្វើជាឯកសារណាមួយគ្មាន font គ្រប់គ្រាន់ពិបាកក្នុងការកែលម្អទៅលើឯកសាររបស់អ្នកទាំងអស់គ្នាឲ្យកាន់តែស្រស់ស្អាតបាទអញ្ចឹងដើម្បីធ្វើការដំឡើងកន្លែងចំណុចនេះបន្តទៀតគឺយើងគ្រាន់តែ select all ណាឬក៏យើងចុច control ជាមួយនឹងអក្សរ A control ជាមួយនឹងអក្សរ A នៅលើ keyboard ណាបន្តមកទៀតយើងម៉ៅខាងស្ដាំនៅលើអ្វីដែលយើងបាន select រួចយើងយកពាក្យថា install បាទប្រើម៉ៅខាងឆ្វេងវិញកន្លែងចំណុចនេះដោយសារតែ file ខ្លះគឺខ្ញុំបានដំឡើងហើយខ្លះហើយអញ្ចឹងបើសិនជា file ខ្លះវាចេញទម្រង់បែបហ្នឹងបងប្អូនគ្រីសនៅផ្នែកខាងក្រោមនេះបាទបន្តមកទៀតយើងយកពាក្យថា yes អញ្ចឹងយើងធ្វើការរងចាំធ្វើការដំឡើង font នឹងឲ្យរួចចប់សពគ្រប់មកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការដំឡើងរួចរាល់អស់ហើយគឺយើងត្រូវការបើកទៅលើកម្មវិធី Word របស់យើងណាអញ្ចឹងយើងបើកទៅលើកម្មវិធី Word របស់យើងដោយយើងចុច search នៅត្រង់ចំណុចនេះយើងវាយពាក្យថា Word បាទហើយយើងបើកមកបាទអញ្ចឹងនៅពេលដែលយើងបើកទៅលើកម្មវិធី Word យើងអាចសរសេរទៅលើតួអក្សរមួយចំនួនរបស់យើងដាក់ថាសួស្តីបាទអញ្ចឹងយើងនឹងទទួលបាន font នៅត្រង់ជ្រុងនេះណាខ្មែរ M1 បាទអញ្ចឹងបើសិនជាយើងមាន font គ្រប់គ្រាន់ហើយគឺយើងពិតជាងាយស្រួលក្នុងការធ្វើឲ្យឯកសាររបស់យើងឲ្យមានសោភ័ណភាពកាន់តែស្អាតបាទអញ្ចឹងសម្រាប់វីដេអូក្នុងការដំឡើង font នៅក្នុងកម្មវិធី Microsoft Office 2019នេះគឺមានត្រឹមតែប៉ុណ្ណេះឯងបាទអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះ